លើស្នេហ៍ដល់ពេលខាន់ใจចង់បែកបងចង់ដើរផ្លូវផ្សេងផ្លូវត្រង់ត្រូវបងដងវែងវងវែងស្រាប់តែលែងដៃខំស្រឡាញ់ដោយស្មោះគេបោះបង់ចោលទុំខ្ញុំនៅតែតល់ឲ្យរងរីងរៃបងមកលាអូនមួយម៉ាត់បងសៀមស្ងាត់តែគ្មានអាឡ័យហេតុអ្វីត្រូវបែកគ្នាឆ្លើយសំណួរអូនសិនមុននឹងបងចាក់ចេញទៅតើអូនបានធ្វើខុសឬបើទើបត្រូវសម្រេចចិត្តបែបนั้นឆ្លើយសំណួរអូនសិនអូនចង់ដឹងព្រោះរឿងអ្វីឬបងគ្រាន់តែចង់មានថ្មីទើបថ្លៃមិននិយាយហេតុផលស្រឡាញ់ដោយស្មោះគេបោះបង់ចោលទុំខ្ញុំនៅតែតល់ឲ្យរងរីងរៃបងមកលាអូនមួយម៉ាត់បងសៀមស្ងាត់តែគ្មានអាឡ័យហេតុអ្វីត្រូវបែកគ្នាឆ្លើយសំណួរអូនសិនទើបត្រូវសម្រេចចិត្តបែបนั้นឆ្លើយសំណួរអូនសិនអូនចង់ដឹងព្រោះរឿងអ្វីឬបងគ្រាន់តែចង់មានថ្មីទើបថ្លៃមិននិយាយហេតុផល
អ្វីពេលខ្លះនៅតែឆ្ងល់ដូចសួរទៅខ្យល់គ្មានអ្នកណាឆ្លើយបានដឹងត្រឹមពេលនេះមានមនុស្សពិសេសម្នាក់ក្បែរប្រាណប្រកែកមិនបានថានេះជារឿងនិស្ស័យជាអ្វីជារឿងពិបាកនឹងបកស្រាយដឹងត្រឹមរីករាយពេលយើងនៅក្បែរគ្នាព្រោះនៅក្នុងលោកនេះមានមនុស្សច្រើនណាស់ឥតកណនាប៉ុន្តែក្តីស្នេហាគឺត្រូវការតែម្នាក់ប៉ុណ្ណឹងទោះជាយ៉ាងណានៅតែគ្មានអ្នកណាល្អជាងបងស្រឡាញ់បងរាប់រយពាន់ដងច្រើនជាងអ្នកណាទាំងអស់ទោះជាបងគ្មានទ្រព្យសម្បត្តិតែបងមានស្នេហ៍ស្មោះចង់ធ្វើជាមនុស្សរបស់បងរហូតទោះជាយ៉ាងណានៅតែគ្មានអ្នកណាល្អជាងសង្សារខ្ញុំមិនសមអ្វីទេគ្រាន់តែចង់បានស្នេហ៍ស្មោះរៀងរហូតអាចរួមសុខទុក្ខជាមួយបងកាន់ដៃបងដើរឆ្លងវាលវត្តសង្សារជាអ្វីពេលខ្លះនៅតែឆ្ងល់ដូចសួរទៅខ្យល់គ្មានអ្នកណាឆ្លើយបានដឹងត្រឹមពេលនេះមានមនុស្សពិសេសម្នាក់ក្បែរប្រាណប្រកែកមិនបានថានេះជារឿងនិស្ស័យជាអ្វីជារឿងពិបាកនឹងបកស្រាយដឹងត្រឹមរីករាយពេលយើងនៅក្បែរគ្នាព្រោះនៅក្នុងលោកនេះមានមនុស្សច្រើនណាស់ឥតកណនាប៉ុន្តែក្តីស្នេហាគឺត្រូវការតែម្នាក់ប៉ុណ្ណឹងទោះជាយ៉ាងណានៅតែគ្មានអ្នកណាល្អជាងបងស្រឡាញ់បងរាប់រយពាន់ដងច្រើនជាងអ្នកណាទាំងអស់ទោះជាបងគ្មានទ្រព្យសម្បត្តិតែបងមានស្នេហ៍ស្មោះចង់ធ្វើជាមនុស្សរបស់បងរហូតទោះជាយ៉ាងណានៅតែគ្មានអ្នកណាល្អជាងសង្សារខ្ញុំមិនសមអ្វីទេគ្រាន់តែចង់បានស្នេហ៍ស្មោះរៀងរហូតអាចរួមសុខទុក្ខជាមួយបងកាន់ដៃបងដើរឆ្លងវាលវត្តសង្សារទោះជាយ៉ាងណានៅតែគ្មានអ្នកណាល្អជាងបងស្រឡាញ់បងរាប់រយពាន់ដងច្រើនជាងអ្នកណាទាំងអស់ទោះជាបងគ្មានទ្រព្យសម្បត្តិតែបងមានស្នេហ៍ស្មោះចង់ធ្វើជាមនុស្សរបស់បងរហូតទោះជាយ៉ាងណានៅតែគ្មានអ្នកណាល្អជាងបងស្រឡាញ់បងរាប់រយពាន់ដងច្រើនជាងអ្នកណាទាំងអស់ទោះជាបងគ្មានទ្រព្យសម្បត្តិតែបងមានស្នេហ៍ស្មោះចង់ធ្វើជាមនុស្សរបស់បងរហូតទោះជាយ៉ាងណានៅតែគ្មានអ្នកណាល្អជាងសង្សារខ្ញុំមិនសមអ្វីទេគ្រាន់តែចង់បានស្នេហ៍ស្មោះរៀងរហូតអាចរួមសុខទុក្ខជាមួយបងកាន់ដៃបងដើរឆ្លងវាលវត្តសង្សារអាចរួមសុខទុក្ខជាមួយបងកាន់ដៃបងដើរឆ្លងវាលវត្តសង្សារ
ចិត្តស្មងឬចិត្តទន់ខ្សោយចិត្តបន់ដោយឬចិត្តស្រឡាញ់ចិត្តមួយនឹងរងគ្រោះព្រោះតែភក្តីរលកចិត្តអងរួនទឹកភ្នែកតែខំខាត់ទុកក្នុងហឫទ័យមិនចង់ឲ្យអ្នកបានឃើញអ្វីយល់ថាស្រីទន់ខ្សោយអ្នកព្យាយាមឲ្យខ្ញុំជឿជាក់